ដំណើរឆ្ពោះទៅរោគប្រជាធិបតេយ្យទាំងលំបាក់លំបិននៅមីយ៉ាន់ម៉ាត្រូវបានកាត់ផ្តាច់ជាថ្មីម្ដងទៀតហើយដោយសារក្រមយោធាសម្រាប់ធ្វើរដ្ឋប្រហារដណ្ដើមអំណាចមកគ្រប់គ្រងជាថ្មីក្រោយពីមានភាពប្រទាំងប្រទេសគ្នារឿងលទ្ធផលបោះឆ្នោតកាលពីចុងឆ្នាំ2020កន្លងទៅការត្រឡប់មកក្តោបក្តាប់ក្បាលម៉ាស៊ីនដឹកនាំរដ្ឋជាថ្មីរបស់ក្រមយោធាបង្ហាញឲ្យឃើញពីភាពស្មុគស្មាញពាក់ព័ន្ធនឹងភាពចម្រុះនៃក្រមជាតិពន្ធុសាសនានិងនយោបាយដែលនៅបន្តរារាំងរដ្ឋអាស៊ីអាគ្នេយ៍មួយនេះមិនឲ្យឆ្ពោះទៅឆ្ងាយលើវិថីប្រជាធិបតេយ្យសេរីនិងចាក់ផុតពីឥទ្ធិពលនៃក្រមយោធាទាំងស្រុងឡើយយ៉ាងណាមិញពលរដ្ឋមីយ៉ាន់ម៉ានៅតែមានជំនឿនិងក្តីសង្ឃឹមមុតមាំថាប្រជាធិបតេយ្យដែលប្រឹងចាក់ឫសអរិយពេលជាច្រើនឆ្នាំមកនេះនឹងអាចដោះពន្លកឡើងវិញជាថ្មីនៅពេលខាងមុខនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2021ជាពេលដែលប្រជាជនមីយ៉ាន់ម៉ាភាគច្រើនរំពឹងថានឹងឃើញសភាថ្មីចាប់ផ្ដើមបើកកិច្ចប្រជុំរបស់ខ្លួនសម្រាប់នីតិកាលថ្មីជាផ្លូវការនៅរដ្ឋធានីណៃពីដៅបន្ទាប់ពីមានការបោះឆ្នោតថ្ងៃទី8ខែវិច្ឆិកាឆ្នាំ2020ដែលលទ្ធផលបង្ហាញថាបកកណ្ដាលអំណាចសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យឈ្នះឆ្នោតដណ្ដើមអាសនៈលើស 80% នៃអាសនៈដែលទំនេរសម្រាប់ការប្រកួតប្រជែងនយោបាយប៉ុន្តែក្តីរំពឹងទាំងនេះរលីអស់ទៅវិញត្បិតថារឿងដែលកើតឡើងជាក់ស្ដែងនោះគឺក្រមយោធាបានបង្ខំឲ្យប្រធានាធិបតីស្ដីទីយូមីនឆ្វេផ្ទេរអំណាចទាំងស្រុងតាមរយៈការប្រកាសដាក់រដ្ឋក្នុងភាពអាសន្នប៉ុន្មានម៉ោងប៉ុណ្ណោះបន្ទាប់ពីមេដឹកនាំជាន់ខ្ពស់របស់រដ្ឋមីយ៉ាន់ម៉ារួមទាំងលោកស្រីអ៊ុងសាំងស៊ូជីផងនោះត្រូវបានក្រមយោធាឃុំខ្លួនធ្វើបើមិនមានការឯកភាពគ្នាឲ្យដាច់ស្រេចក្តីព្រឹត្តិការណ៍ដែលកំពុងកើតឡើងនៅក្នុងប្រទេសមីយ៉ាន់ម៉ាគឺប្រកាសណាស់ថាជារដ្ឋប្រហារយោធាដែលវាមានន័យថាក្រមយោធាត្រឡប់មកកាន់កាប់អំណាចនយោបាយជាថ្មីនៅរដ្ឋអាស៊ីអាគ្នេយ៍មួយនេះទៀតហើយជាមួយនឹងការសម្រេចដាក់រដ្ឋក្នុងភាពអាសន្នរយៈពេល1ឆ្នាំអំណាចទាំងស្រុងក្នុងនាមជាមេដឹកនាំរដ្ឋគឺស្ថិតនៅក្នុងកណ្ដាប់ដៃឥដាមសេនីអគ្គមេបញ្ជាការកងទ័ពមីនអ៊ុងលៀងទម្រាំមានការប្រែប្រួលផ្នែកនយោបាយផ្សេងទៀតនៅពេលខាងមុខតាមពិតទៅរដ្ឋធម្មនុញ្ញឆ្នាំ2008ចែងថាអគ្គមេបញ្ជាការកងទ័ពអាចយកអំណាចរដ្ឋមកក្តោបក្តាប់បានដរាបណាមានលក្ខខណ្ឌពិសេសតម្រូវឲ្យធ្វើបែបនេះលក្ខខណ្ឌពិសេសទាំងនោះមានដូចជាការកើតឡើងនៃវិបត្តិសន្តិសុខផ្ទៃក្នុងដែលរួមមានទាំងការបែកបាក់ប្រទេសជាតិឬការឯកភាពគ្នាក៏ដូចជាសាមគ្គីជាតិរួមជាមួយការបាត់បង់អធិបតេយ្យរដ្ឋទាំងស្រុងឬដោយផ្នែកផងដែរយ៉ាងណាក៏ដោយសញ្ញានៃការកើតមានឡើងនៃរដ្ឋប្រហារយោធាជាថ្មីនេះត្រូវបានគេវិតម្លៃតាំងពីប៉ុន្មានសប្តាហ៍មុនមកម្ល៉េះខណៈដែលវត្តមានកងទ័ពបន្តការឡើងជាបន្តបន្ទាប់នៅតាមទីក្រុងធំធំទូទាំងប្រទេសមីយ៉ាន់ម៉ាម្យ៉ាងទៀតមេដឹកនាំក្រុមយោធាជាពិសេសអាដាមសេនីមានអង្គឡាំងផ្ទាល់មិនច្រានចោលលទ្ធភាពនៃការរៀបចំរដ្ឋប្រហារដើម្បីប្រមូលអំណាចមកក្តោបក្តាប់ឡើយបើសិនជាចាំបាច់ជាពិសេសក្នុងករណីដែលមានភាពមិនប្រក្រតីពាក់ព័ន្ធនឹងលទ្ធផលនៃការបោះឆ្នោតមិនត្រូវបានដោះស្រាយសមរម្យទេតាមពិតទៅដើមហេតុដែលជំរុញឲ្យយោធាចេញអន្តរាគមន៍ក្នុងបញ្ហានយោបាយជាថ្មីរាប់ចាប់ពីមានការបោះឆ្នោតប្រជាធិបតេយ្យដំបូងឆ្នាំ2015ក្រោយមានការបង្កើតរដ្ឋាភិបាលស៊ីវិលពេញលេញក្នុងឆ្នាំ2016គឺផ្ដើមចេញពីការប្រទែងប្រទើគ្នារវាងគណៈបកកណ្ដាលអំណាចដែលឈ្នះឆ្នោតជាមួយនឹងគណៈបកបង្រួមនិងអភិវឌ្ឍសហភាពដែលគ្រប់គ្រងដោយផ្ទាល់ពីក្រមយោធាបកនយោបាយនេះបន្តត្អូញត្អែរពីភាពមិនប្រក្រតីដែលកើតមានឡើងខ្លាំងក្នុងពេលបោះឆ្នោតរួមទាំងធ្វើឲ្យមានផលប៉ះពាល់ដល់ភាពត្រឹមត្រូវនៃដំណើរការនៃការបោះឆ្នោតទាំងមូលផងគណៈបកនេះក៏ដូចជាបណ្ដាមេដឹកនាំយោធាបង្ហាញការមិនពេញចិត្តនិងទាមទារឲ្យមានការដោះស្រាយបញ្ហាទាំងនេះឲ្យបានសមរម្យថែមទៀតបើទោះបីជាគណៈកម្មការរៀបចំការបោះឆ្នោតប្រកាសឲ្យថាគ្មានឡើយបញ្ហាមិនប្រក្រតីក៏ដូចជាការកេងបន្លំសន្តិឆ្នោតដោយដែលបានចោទប្រកាន់កន្លងមកទេដូច្នេះហើយសម្រាប់ក្រមយោធារដ្ឋប្រហារនេះជាជំរើសមួយដែលចាំបាច់នៅពេលដែលយន្តការផ្លូវច្បាប់ត្រូវបានប្រើប្រាស់រួចរាល់ហើយមិនមានផ្លែផ្កាអ្វីជាដុំកំភួននោះរដ្ឋប្រហារយោធាមិនមែនជារឿងគួរឲ្យខ្ញាក់ផ្អើលប៉ុន្តែហេតុអ្វីកើតឡើងនៅពេលនេះត្រឹមនេះយើងក៏លើកទៅមើលប្រវត្តិសាស្ត្រមីយ៉ាន់ម៉ាវិញម្ដងរដ្ឋប្រហារជាទូទៅមិនមែនជារឿងថ្មីឬចម្លែកនោះទេសម្រាប់ប្រជាជាតិមីយ៉ាន់ម៉ាស្របពេលដែលក្រមយោធានៅតែមានអំណាចនិងឥទ្ធិពលលើសលប់ក្នុងបញ្ហានយោបាយរាប់ទសវត្សរ៍មកហើយនោះសូម្បីតែក្រោយមានការកែតម្រង់ចាប់ពីឆ្នាំ2011មកនិយាយដល់ទួលនីតិយោធាមីយ៉ាន់ម៉ាគេមិនភ្លេចទេថាចំណុចផ្ដើមនៃការចាក់គ្រឹះរបស់ក្រមយោធានៅក្នុងកិច្ចការនយោបាយជាមួយនឹងការពង្រីកឥទ្ធិពលរបស់ខ្លួនគឺផ្ដើមចេញពីចលនារដ្ឋប្រហារលើដំបូងឆ្នាំ1960
2ដែលដឹកនាំដោយអាដាមសេនីនេវិនចាប់តាំងពីពេលនោះមកមេដឹកនាំយោធាមីយ៉ាន់ម៉ាធ្វើឲ្យទូអង្គយោធាខ្លាចជាស្ថាប័នដឹកនាំផ្លូវការដែលវាមានអត្តពលនិងអាចមានលទ្ធភាពពង្រីកទួលនីតិស្នូលស្របច្បាប់ក្នុងការដោះស្រាយបញ្ហាប្រឈមរបស់រដ្ឋតាំងពីបញ្ហានយោបាយដល់បញ្ហាសន្តិសុខជាតិតមកដល់ឆ្នាំ2011គ្រប់គ្នាប្រកាសជាបានដឹងហើយថាឆ្នាំ2011ជាចំណុចចាប់ផ្ដើមនៃការធ្វើសម្បទាននយោបាយពីសំណាក់ក្រុមយោធាតាមរយៈការបង្កើតឡើងនៃរបបពាក់កណ្ដាលស៊ីវិលដែលដឹកនាំដោយអាដាមសេនីធិនសេនបន្ទាប់ពីមានការបោះឆ្នោតសភានិងការដោះលែងលោកស្រីស៊ូជីរួមជាមួយអ្នកទស្សនយោបាយជាច្រើនអ្នកផងបន្ទាប់មកនៅក្នុងឆ្នាំ2015ការបោះឆ្នោតប្រជាធិបតេយ្យពេញលេញមួយត្រូវបានគេរៀបចំឡើងដោយគណៈបក្សសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យឈ្នះឆ្នោតភ្លុកទឹកភ្លុកដីនិងអាចបង្កើតរបបដឹកនាំស៊ីវិលពេញលេញមួយផងពេលនោះហើយនៅពេលដែលសហគមន៍អន្តរជាតិនិងប្រជាជនមីយ៉ាន់ម៉ាខ្លួនឯងចាប់ផ្ដើមមានក្តីរំពឹងខ្ពស់នឹងសុតិធិនិយមខ្ពស់ណាស់ចំពោះរបបនយោបាយមីយ៉ាន់ម៉ាមួយនេះបើទោះបីជាមានការកែតម្រង់តាមបែបផែនប្រជាធិបតេយ្យនិងមានការផ្ទេរអំណាចពេញលេញពីក្រមយោធាក្នុងឆ្នាំ2015ក៏ដោយតែអ្នកខ្លះចាត់ទុកថាជាចំណុចរបបនយោបាយជាប្រវត្តិសាស្ត្រនៃរដ្ឋអាស៊ីអាគ្នេយ៍មួយនេះក៏ដោយចុះអំណាចយោធាមិនដែលថមថយឥទ្ធិពលឬផុតរលត់ក្នុងនយោបាយមីយ៉ាន់ម៉ានោះទេនេះក៏ដោយសាររដ្ឋធម្មនុញ្ញឆ្នាំ2008ដែលព្រាងឡើងដោយក្រមយោធានេះផ្ទាល់មិនត្រឹមតែជារនាំងផ្លូវច្បាប់សម្រាប់ខៀខាំងលោកស្រីស៊ូជីឡើងធ្វើជាប្រធានអ្នកទប់ប្តីប៉ុណ្ណោះទេតែវាក៏បង្កភាពងាយស្រួលដល់ក្រមយោធាក្នុងការត្រឡប់មកដបក្តាប់អំណាចវិញក្នុងកលៈទេសៈចាំបាច់ដែរយោងតាមមាត្រាសំខាន់សំខាន់ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនេះអាសនៈ 25% នៃចំនួនអាសនៈសភាសរុបត្រូវបានគេរក្សាទុកសម្រាប់ក្រមយោធាដែលល្មមគ្រប់គ្រាន់សម្រាប់រៀបរៀងរាល់ការប៉ុនប៉ងធ្វើវិសោធនកម្មលើមាត្រានានាជាពិសេសលើចំណុចដែលចែងពីប្រធានាធិបតីមិនត្រឹមតែប៉ុណ្ណោះទេរដ្ឋធម្មនុញ្ញដដែលនោះតម្រូវឲ្យក្រសួងសំខាន់សំខាន់ចំនួន3ដែលពាក់ព័ន្ធនឹងកិច្ចការសន្តិសុខជាតិមានដូចជាមហាផ្ទៃកិច្ចការព្រំដែននិងការពារជាតិឲ្យស្ថិតនៅក្រោមការគ្រប់គ្រងដោយផ្ទាល់ពីសំណាក់ក្រមយោធាដោយតែបានដឹងស្រាប់ហើយមីយ៉ាន់ម៉ាប្រឈមបញ្ហាសន្តិសុខនិងការគំរាមកំហែងស្ថិរភាពនយោបាយរាប់មិនអស់ដោយសារការបែកខ្ញែកគ្នាក្នុងចំណោមជនជាតិភាគច្រើននិងភាគតិចរាប់រយប្រភេទដោយឃើញស្រាប់ហើយការចរចាសន្តិភាពជាមួយក្រុមប្រដាប់អាវុធតំណាងឲ្យជនជាតិភាគតិចដែលត្រូវបន្តរៀបចំឡើងទាំងមិនសូវមានផលទៅទៀតម្យ៉ាងទៀតអ្វីដែលកាន់តែស្មុគស្មាញជាងនេះគឺមីយ៉ាន់ម៉ាក៏កំពុងតែរងគ្រោះដោយសារវិបត្តិជនភៀសខ្លួននិងការប្រឆាំងគ្នាលើបញ្ហាជំនឿសាសនារវាងអ្នកប្រណិប័តព្រះពុទ្ធសាសនានិងអ្នកកាន់សាសនាឥស្លាមដែលមានជនជាតិភាគតិចដែលមិនត្រូវបានគេទទួលស្គាល់ជាប្រជាជនស្របច្បាប់រ៉ូហីងយ៉ាដូច្នេះហើយសម្រាប់ក្រមយោធាការប្រើប្រាស់ហេតុផលទាំងនេះដើម្បីលូកលាន់នៅក្នុងកិច្ចការនយោបាយជាតិអាចធ្វើបាននៅគ្រប់ពេលវេលាបើសិនជាលក្ខខណ្ឌតម្រូវប៉ុន្តែស្របពេលដែលរដ្ឋប្រហារមិនមែនជារឿងថ្មីក្នុងបរិបទនយោបាយមីយ៉ាន់ម៉ាចុះហេតុអ្វីបានជារដ្ឋប្រហារនេះត្រូវរៀបចំឡើងនៅពេលនេះទៅវិញមិនអ្នកអានបានដឹងរួចហើយបញ្ហាដែលធ្វើឲ្យក្រមយោធាខ្នឹះចិត្តខ្លាំងរហូតដល់ចេញអន្តរាគមគឺពាក់ព័ន្ធទៅនឹងដំណើរការនៃការបោះឆ្នោតកាលពីចុងឆ្នាំមុនប៉ុន្តែកត្តាមួយនេះមិនល្មមគ្រប់គ្រាន់ដើម្បីជំរុញឲ្យក្រមយោធាដែលកំពុងទទួលបានផលប្រយោជន៍ច្រើនពីការកែតម្រង់នយោបាយនេះត្រូវចេញផ្សងព្រេងតាមរយៈសកម្មភាពរដ្ឋប្រហារជាថ្មីទេនេះក៏ដោយសារការប្រសពយកអំណាចជាថ្មីដោយប្រឈមនឹងការថ្កោលទោសជាសេរីពីសហគមន៍អន្តរជាតិនឹងធ្វើឲ្យរាំងស្ទះដល់សេដ្ឋកិច្ចដែលកំពុងត្រដកខ្ចោលស្រាប់នោះមិនផ្ដល់ផលចំណេញអ្វីច្រើនដល់ក្រមយោធានោះទេរបបដឹកនាំស៊ីវិលធ្វើបាប្រឈមបញ្ហាបន្តិចទៅចុះជាពិសេសបញ្ហាវិបត្តិជនភៀសខ្លួនរ៉ូហីងយ៉ានិងចំនួនប្រដាប់អាវុធនៅតែអាចផ្ដល់ប្រយោជន៍ច្រើនដល់បណ្ដាសមាជិកក្រុមយោធាជាពិសេសប្រយោជន៍សេដ្ឋកិច្ចប៉ុន្តែស្ថានភាពជាក់ស្ដែងវាអាចមានហេតុផលធំធំចំនួន3ផ្សេងទៀតដែលមានចំណែកជំរុញឲ្យយោធាមីយ៉ាន់ម៉ាជាពិសេសអាដាមសនីមីងអ៊ុងឡាំងត្រូវសម្រេចចិត្តយកអំណាចមកដោបដាប់មួយរយៈសិនដើម្បីស្ដារសន្តិការហេតុផលចម្បងទី1គឺមេដឹកនាំកម្ពុជារបស់ក្រមយោធាខ្លាចបាត់បង់ឥទ្ធិពលនៅក្នុងនយោបាយមីយ៉ាន់ម៉ាការបោះឆ្នោតឆ្នាំ2015បង្ហាញឲ្យឃើញរួចទៅហើយពីភាពឆ្អែតឆ្អន់របស់ពលរដ្ឋមីយ៉ាន់ម៉ាចំពោះរបបដឹកនាំយោធាជាពិសេសការលូកលាន់របស់ក្រមនេះនៅក្នុងបញ្ហានយោបាយជាប្រចាំប៉ុន្តែការប្រែប្រួលកាន់តែធំមួយទៀតកើតឡើងនៅថ្ងៃ8ខែវិច្ឆិកាឆ្នាំ2020ត្បិតថាវាខ្លាចជាវិញ្ញាសាដ៏សំខាន់ដែលវាស្ទង់ទឹកចិត្តពលរដ្ឋមីយ៉ាន់ម៉ារយៈពេល5ឆ្នាំក្រោយរដ្ឋាភិបាលស៊ីវិលពេញលេញមួយត្រូវបានបង្កើតឡើងជំនួសរបបពាក់កណ្ដាលស៊ីវិលវាជាអ្វីដែលយោធាមិនដែលរំពឹងគិតហើយក៏មិនចង់ឃើញកើតឡើងនោះដែរ
ការប្រែប្រួលកាន់តែធំគឺសំដៅទៅលើស្ថានភាពដែលបកកណ្ដំណាយរបស់លោកស្រីស៊ូជីនៅតែបន្តតាក់ទាញការគ្រប់គ្រងពីពលរដ្ឋមីយ៉ាន់ម៉ាគ្រប់ស្រទាប់វណ្ណៈដោយដណ្ដើមបានអ្នកអាសនៈ 83% នៃអាសនៈសរុបខណៈដែលគណៈបកស្និទ្ធនិងក្រុមយោធាធ្លាក់ប្រជាប្រិយភាពរហូតបាត់បង់អាសនៈ8ថែមទៀតបើធៀបនឹងឆ្នាំ2015ហ្វៃបាជ័យជំនះរបស់គណៈបកកណ្ដាលអំណាចមិនអនុញ្ញាតឲ្យលោកស្រីស៊ូជីអាចកែប្រែរដ្ឋធម្មនុញ្ញបាននិងមិនអាចបញ្ចប់ការក្តោបក្តាប់អំណាចលើសលប់របស់យោធាបានទាំងស្រុងក៏ដោយចុះតែវាជារឿងអាម៉ាស់ដ៏ធំមួយសម្រាប់ក្រុមយោធាហើយវាក៏មិនមែនជារឿងសាមញ្ញប៉ុន្មានដែរបើបណ្ដាច់បណ្ដោយទៀតវាប្រកាសណាស់ថាទំនុកចិត្តពីប្រជាជននិងទួលនីតិរបស់ក្រុមយោធាដែលតាំងខ្លួនជាសសរស្តម្ភនៃសន្តិសុខស្ថិរភាពជាតិអាចនឹងបាត់បង់ឬផុតរលត់ទាំងស្រុងក៏ថាបានម្យ៉ាងវិញទៀតការធ្លាក់ចុះនៃប្រជាប្រិយភាពរបស់ក្រុមអ្នកនយោបាយស្និទ្ធនិងក្រុមយោធានៅក្នុងការបោះឆ្នោតកើតឡើងប៉ុន្មានខែប៉ុណ្ណោះមុនពេលដែលអាដាមសេនីមីងអ៊ុងឡាងចូលនិវត្តន៍ពីទួលនីតិរបស់ខ្លួនចង់ឬមិនចង់មេដឹកនាំក្រុមយោធានេះមិនអាចចាក់ចេញទាំងអធិបុលនិងជំនឿចិត្តពីសំណាក់ពលរដ្ឋមីយ៉ាន់ម៉ាលើក្រុមរបស់ខ្លួនបាត់បង់ស្ទើរអស់បែបនេះទេការដឹកនាំរដ្ឋប្រហារទាំងនេះមិនត្រឹមតែអនុញ្ញាតឲ្យអាដាមសេនីដែលបន្តមហិច្ឆតានយោបាយប៉ុណ្ណោះទេតែវាក៏ជាសញ្ញាមួយដែលអាចក្រានរំលឹកដល់ភាគីពាក់ព័ន្ធជាពិសេសបកកណ្ដាលអំណាចរបស់លោកស្រីស៊ូជីក៏ដូចជាសហគមន៍អន្តរជាតិទាំងមូលថាយោធានៅតែមានអធិបុលខ្លាំងហើយទួលនាទីសំខាន់នៅក្នុងកិច្ចការនយោបាយផ្ទៃក្នុងរបស់មីយ៉ាន់ម៉ាមិនអាចអត់បាននោះទេចំណុចមួយទៀតទំនងជាក្រុមយោធាសម្លឹងឃើញឱកាសសំខាន់ខណៈដែលពិភពលោកទាំងមូលកំពុងស្ថិតនៅក្នុងស្ថានភាពលំបាកជាប់ដៃដោះស្រាយបញ្ហាផ្ទៃក្នុងរាប់មិនអស់ពាក់ព័ន្ធនឹងសេដ្ឋកិច្ចនិងសង្គមដែលបង្កដោយមេរោគរាតត្បាត COVID-19 ត្រង់នេះមេដឹកនាំយោធាមីយ៉ាន់ម៉ាទំនងជាវិតម្លៃជាមុនរួចទៅហើយថាបណ្ដាប្រទេសធំៗជាពិសេសប្រទេសលោកខាងលិចនឹងមិនបង្ហាញជំហររឹងត្អឹងខ្លាំងដូចពេលមុនឡើយក្រោយយោធាមីយ៉ាន់ម៉ាឡើងគ្រប់គ្រងអំណាចភ្លាមគេឃើញបណ្ដាប្រទេសនានាក្នុងតំបន់អាស៊ានក៏ដូចជាប្រទេសមហាអំណាចរួមជាមួយដៃគូអភិវឌ្ឍន៍ដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបចិនអូស្ត្រាលីនិងអង្គការសហប្រជាជាតិថ្លែងសារជំវិញវិបត្តិដែលកើតឡើងនៅមីយ៉ាន់ម៉ាដែរប៉ុន្តែភាគច្រើនវាមានត្រឹមតែការថ្កោលទោសនិងអំពាវនាវឲ្យភាគីពាក់ព័ន្ធដោះស្រាយជម្លោះនយោបាយដោយសន្តិវិធីនិងគោរពគោលការណ៍នីតិរដ្ឋតែប៉ុណ្ណោះមានតែសហរដ្ឋអាមេរិកតែប៉ុណ្ណោះដែលគម្រាមដាក់ទោសទណ្ឌលើក្រុមយោធាដែលរៀបចំរដ្ឋប្រហារដណ្ដើមអំណាចដែលទាំងមេដឹកនាំយោធាទាំងនោះរងទណ្ឌកម្មអាមេរិកច្រើនរួចទៅហើយចំណែកហេតុផលចុងក្រោយគឺវិបត្តិជនភៀសខ្លួនរ៉ូហីងញ៉ានិងសម្ពាធអន្តរជាតិបញ្ហារ៉ូហីងញ៉ានៅតែបន្តជាសំណុំរឿងក្តៅគគុកនិងស្មុគស្មាញដោះស្រាយមិនចេញនៅក្នុងបរិបទនយោបាយមីយ៉ាន់ម៉ាតាំងពីពេលដែលវិបត្តិជនភៀសខ្លួនផ្ទុះឡើងនៅក្នុងឆ្នាំ2017សហគមន៍អន្តរជាតិបន្តទីទៀននិងដាក់សម្ពាធលើរបបដឹកនាំមីយ៉ាន់ម៉ាជាពិសេសក្រុមយោធាជាបន្តបន្ទាប់អ្វីដែលសំខាន់វាមានការស៊ើបអង្កេតនិងការដាក់ពាក្យប្តឹងទៅកាន់តុលាការព្រហ្មទណ្ឌអន្តរជាតិដោយចោទប្រកាន់ក្រុមនីតិបានធ្វើទុកបុកម្នេញនិងសម្លាប់រង្គាលលើប្រជាជនមីយ៉ាន់ម៉ាថែមទៀតខែធ្នូឆ្នាំ2019គេមិនទាន់ភ្លេចទេថាក្រុងវ៉ាស៊ីនតោនសម្រេចដាក់ទណ្ឌកម្មលើមន្ត្រីយោធាជាន់ខ្ពស់មីយ៉ាន់ម៉ាដោយឆ្លើយតបទៅនឹងសំណុំរឿងជនភៀសខ្លួនរ៉ូហីងញ៉ានេះដែរយ៉ាងណាមិញការផ្លាស់ប្តូរក្បាលម៉ាស៊ីនដឹកនាំថ្មីនៅសហរដ្ឋអាមេរិករឹតតែធ្វើឲ្យក្រុមយោធាមីយ៉ាន់ម៉ាដេកមិនលក់បក់មិនលហើយមួយកម្រិតទៀតសំណួរសួរថាហេតុអ្វីបានជាយោធាត្រូវខ្វល់ខ្វាយចម្លើយគឺថាគេមិនអាចភ្លេចទេរដ្ឋមន្ត្រីការបរទេសថ្មីរបស់អាមេរិកលោកអែនតូនីប្លីនកិនបានបញ្ជាក់នៅក្នុងពេលផ្ដល់សក្ខីកម្មក្នុងព្រឹទ្ធសភាអាមេរិកថាអាមេរិកនឹងចាប់ផ្ដើមត្រួតពិនិត្យឡើងវិញលើបញ្ហាវិបត្តិរ៉ូហីងញ៉ាដើម្បីកំណត់ថាវាជាអំពើប្រល័យពូជសាសន៍ដែរឬយ៉ាងណាការបង្ហាញជំហររបស់ក្រុងវ៉ាស៊ីនតោនដែលចាត់ទុកថាទង្វើរបស់ក្រុមយោធាជាអំពើប្រល័យពូជសាសន៍ប្រកាសណាស់នឹងជួយដល់ដំណើរការស្វែងរកយុត្តិធម៌របស់តុលាការព្រហ្មទណ្ឌអន្តរជាតិក្នុងការកំណត់អ្នកទទួលខុសត្រូវផ្លូវច្បាប់នៅក្នុងបទអូក្រិដ្ឋអន្តរជាតិនេះនេះមិនរាប់ទាំងជំហរការទូតដែលអាមេរិកនឹងប្រើប្រាស់ដើម្បីស្វាស្វែងរកការគ្រប់គ្រងនៅក្នុងក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលើការដោះស្រាយវិបត្តិជនភៀសខ្លួនរ៉ូហីងញ៉ាជាពិសេសមហាអំណាចចិននោះទេដូច្នេះ
ើយចំពេលដែលស្ថានភាពរបស់ឆ្នោតមិនសូវអំណោយផលល្អស្រាប់ហើយពិភពលោកកំពុងតែច្របូកច្របល់ដោយសារជំងឺឆ្លងរាតត្បាត COVID-19 ផងមេដឹកនាំយោធាមីយ៉ាន់ម៉ាស្រាប់តែឆ្លៀតឱកាសដណ្ដើមអំណាចយកមកកាន់កាប់សិនដើម្បីសាឡបងនិងឃ្លាំមើលលើការឆ្លើយតបពីសហគមន៍អន្តរជាតិបន្ថែមពីនេះក្រុមនេះទំនងជាចង់ពញាក់អារម្មណ៍ដល់ក្រុងវ៉ាស៊ីនតោនថារាល់ការដាក់សម្ពាធគ្រប់ផ្នែកនិងការបង្ខិតបង្ខំមកលើខ្លួននឹងកាន់តែរុញច្រានមីយ៉ាន់ម៉ាត្រឡប់ទៅរកភាពឯកោជាថ្មីដោយជ្រើសរើសយករបបយោធាផ្ដាច់ការដូចមុនតែប៉ុណ្ណោះតើដង្ហើមប្រជាធិបតេយ្យមីយ៉ាន់ម៉ាពិតជាអស់ខ្យល់មែនឬទេស្លេះរឿងមូលហេតុដែលជារឿងអតីតកាលមួយឡែកសិនត្រឹមនេះស្មីចង់ទាញចំណាប់អារម្មណ៍អ្នកអានទៅរកបច្ចុប្បន្ននិងអនាគតនៃប្រជាធិបតេយ្យខ្មែរខ្ចីរបស់មីយ៉ាន់ម៉ាក្រោយមានចលនារដ្ឋប្រហារយោធាជាថ្មីវិញម្ដងតាមពិតទៅសកម្មភាពរបស់ក្រុមយោធាបានធ្វើឲ្យអ្នកមាននានាការគ្រប់គ្រងប្រជាធិបតេយ្យសេរីនិងអ្នកមានក្តីរំពឹងមុតមមលើការដឹកនាំរបស់លោកស្រីស៊ូជីជាពិសេសប្រជាជនវ័យក្មេងក៏ដូចជាសហគមន៍អន្តរជាតិខកចិត្តមិនតិចទេប្រជាជនក្មេងចាស់ប្រុសស្រីចេញមុខបាតកម្មតវ៉ានិងបង្ហាញការមិនពេញចិត្តចំពោះក្រុមយោធាផងលោកស្រីអងសាំងស៊ូជីនៅវិញបានអំពាវនាវឲ្យប្រជាជនមីយ៉ាន់ម៉ាគុំទទួលស្គាល់របបយោធាដែលកើតចេញពីរដ្ឋប្រហារនៅពេលនេះទោះបីជាលោកស្រីស៊ូជីមិនមែនជាអ្នកនយោបាយល្អឥតខ្ចោះដែលត្រូវកាន់កាប់ក្បាលម៉ាស៊ីនដឹកនាំកម្ពុជារបស់រដ្ឋក្តីសម្រាប់ប្រជាជនមីយ៉ាន់ម៉ាភាគច្រើនអ្នកនយោបាយរូបនេះក៏នៅតែប្រសើរឆ្ងាយជាងក្រុមយោធាដែលបានរឹតត្បិតសិទ្ធិសេរីភាពនិងធ្វើទុកបុកម្នេញប្រជាពលរដ្ឋមីយ៉ាន់ម៉ាអស់រយៈពេល5ទសវត្សរ៍មកហើយនោះទោះបីជាបែបនេះក្តីគេនៅតែរំពឹងថាចលនាប្រឆាំងយោធានិងការគ្រប់គ្រងប្រជាធិបតេយ្យរបស់ពលរដ្ឋមីយ៉ាន់ម៉ានឹងមិនជន់ដានប្រវត្តិសាស្ត្រដូចនៅក្នុងឆ្នាំ1988នោះទេនៅពេលដែលបាតកោជាង300នាក់ត្រូវបានសម្លាប់នៅក្នុងការបង្ក្រាបដល់ប្រិយផ្សាយមួយពីសំណាក់កងទ័ពមីយ៉ាន់ម៉ាតាក់ទិននឹងប្រជាធិបតេយ្យមីយ៉ាន់ម៉ានេះដែរតាំងពីឆ្នាំ2016នៅពេលដែលរដ្ឋាភិបាលស៊ីវិលមួយចាប់បដិសន្ធិឡើងលោកស្រីស៊ូជីដែលត្រូវបានគេចាត់ទុកថាជាមេដឹកនាំជាក់ស្ដែងប្រឹងប្រែងប្រើប្រាស់ជំហរទន់ភ្លន់និងមិនប្រឹងប្រឈមមុខជាមួយក្រុមយោធាឡើយដោយសារតែលោកស្រីរំពឹងយ៉ាងមុតមមថាភាពទន់ភ្លន់នេះអាចនឹងបន្ទន់ចិត្តក្រុមយោធាឲ្យព្រមធ្វើសម្បទាននយោបាយបន្ថែមទៀតសម្រាប់ការឈានទៅរកការកែប្រែរដ្ឋធម្មនុញ្ញមិនត្រឹមតែជ្រើសរើសផ្លូវមិនឆ្លោះជាមួយក្រុមយោធាទេអតីតម្ចាស់ពានរង្វាន់ Nobel សន្តិភាពរូបនេះសុខចិត្តចេញមុខការពារក្រុមយោធាក្នុងសំណុំរឿងបំពានសិទ្ធិមនុស្សតទល់នឹងពាក្យតិទៀនថ្មីដៀលពីសហគមន៍អន្តរជាតិទៅទៀតជាមួយនឹងរដ្ឋប្រហារយោធាក្តីរំពឹងរបស់លោកស្រីស៊ូជីនៅពេលនេះក៏រលាយអស់ទៅវិញដែរលើសពីភាពអាម៉ាស់ដោយសារតែត្រូវបានគេដកយកពានរង្វាន់ប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជាហូហែលោកស្រីស៊ូជីត្រូវឃុំខ្លួនសារជាថ្មីនិងត្រូវយោធាប្លន់យកអំណាចទៅគ្រប់គ្រងវិញទៀតយ៉ាងណាមិញក្រុមយោធាសន្យារួចរាល់ហើយថាខ្លួននឹងគ្រប់គ្រងប្រទេសត្រឹមតែមួយឆ្នាំប៉ុណ្ណោះដើម្បីរៀបចំកំណែទម្រង់ស្ថាប័នបោះឆ្នោតឲ្យស្រួលបួលជាងមុនមុននឹងផ្ទេរអំណាចទៅវិញតាមរយៈការបោះឆ្នោតសកលមួយអ្វីត្បិតថាការសន្យាផ្ទេរអំណាចមានក៏ពិតមែនគ្មានអ្នកណាអាចដឹងច្បាស់ថាក្រុមយោធានឹងគោរពតាមសម្ដីក៏ដូចជាការសន្យារបស់ខ្លួនក្នុងរយៈពេលមួយឆ្នាំខាងមុខទៀតឬទេប៉ុន្តែយ៉ាងហោចណាស់យើងអាចដឹងដែរថាការច្របាច់ផ្ដាច់ដង្ហើមប្រជាធិបតេយ្យទាំងស្រុងនៅមីយ៉ាន់ម៉ាដោយត្រឡប់ទៅរករបបដឹកនាំយោធានិងបិទផ្ដាច់ទំនាក់ទំនងទាំងស្រុងជាមួយសហគមន៍អន្តរជាតិរយៈពេលយូរឬខ្លីនឹងមិនមានអត្តពលវិជ្ជមាននិងផ្ដល់ប្រយោជន៍យូរអង្វែងដល់ក្រុមយោធាទេនេះមិនរាប់ទាំងលទ្ធភាពនៃការកើនឡើងនៃចរន្តប្រឆាំងក្រុមយោធានៅក្នុងស្រុកផងម្យ៉ាងវិញទៀតគោលដៅចម្បងរបស់ក្រុមយោធានេះគឺរៀបចំដំណើរការនិងនីតិវិធីបោះឆ្នោតឡើងវិញដែលនឹងអាចផ្ដល់ឲ្យសម្ព័ន្ធមិត្តខ្លួនគណៈបកបង្រួបបង្រួមនិងអភិវឌ្ឍសហភាពនៅអាទិភាពខ្ពស់ជាងមុនក្នុងការប្រកួតប្រជែងនយោបាយនិងអាចដណ្ដើមអាសនៈសភាឡើងវិញបានច្រើនតែប៉ុណ្ណោះដូច្នេះវាប្រកាសណាស់ថាមីយ៉ាន់ម៉ាប្រហែលជានឹងត្រឡប់ទៅរករបបដឹកនាំស៊ីវិលឡើងវិញនៅពេលខាងមុខនៅពេលដែលក្រុមយោធាសម្រេចបានមហិច្ឆតានយោបាយរបស់ខ្លួនដែលចង់បានប៉ុន្តែអ្វីដែលមិនប្រែប្រួលឬអាចផ្លាស់ប្ដូរបានក្នុងរយៈពេលយូរអង្វែងគឺការលុបលាន់ផ្នែកនយោបាយដែលកាត់ផ្ដាច់ដំណើរការប្រជាធិបតេយ្យតាមរយៈការធ្វើរដ្ឋប្រហារនិងនៅតែជាមធ្យោបាយរបស់ក្រុមយោធាហើយក្រុមនេះនៅតែអាចរក្សាឥទ្ធិពលនិងទួនាទីរបស់ខ្លួនក្នុងការកំណត់ជោគវាសនានយោបាយមីយ៉ាន់ម៉ាដដែលទន្ទឹមនឹងនេះរដ្ឋប្រហារលើកនេះក៏អាចនឹងធ្វើឲ្យប្រជាពលរដ្ឋមីយ៉ាន់ម៉ា
ដែលបានលះបង់និងប្រឹងប្រែងជំនះរាល់ឧបសគ្គទាំងលំបាកលំបិនមិនញញើតនឹងគ្រោះថ្នាក់ក្នុងបបហេតុសេរីភាពសន្តិភាពនិងប្រជាធិបតេយ្យកាន់តែយល់ច្បាស់ថាផ្លូវទៅរកប្រជាធិបតេយ្យពិតប្រាកដនឹងពេញលេញនៅមីយ៉ាន់ម៉ាកាន់តែប្រឈមបញ្ហាលំបាកខ្លាំងជាពិសេសសម្រាប់ប្រទេសដែលចម្រុះទៅដោយក្រុមជាតិពន្ធុផ្សេងគ្នាហ៊ុំព័ទ្ធទៅដោយចំនួននិងការខ្វែងគំនិតគ្នារឿងសាសនានិងនយោបាយផងក្តីសង្ឃឹមកាន់តែរួមតូចប៉ុន្តែឧបសគ្គនិងក្តីលំបាកទាំងនេះទំនងជាមិនអាចបន្តិចបង្អាក់ឬរារាំងឆន្ទៈក៏ដូចជាបង្ខំឲ្យពួកគេបោះបង់គោលដៅនេះឡើយដារ៉ាបណាក្តីសង្ឃឹមនៅតែមានទោះផ្លូវនៅវែងឆ្ងាយបន្តិចក្តីប្រជាជនមីយ៉ាន់ម៉ានៅតែអាចមានលទ្ធភាពគូវាសជោគវាសនាប្រទេសជាតិរបស់ខ្លួនបាននៅពេលខាងមុខ។